សកជនជិនជិនជំរុញឱ្យមានបដជុបបញ្ញយ៉ាងទូលំទូលាយរវាងប៉ាឡេស្ទីននិងអ៊ីស្រាអែល ចាងជីនតំណាងអជិត្រីរបស់ប្រតិជនប្រចាំអង្គការសហប្រជាជាតិបានអំពាវនាវឲ្យមានប័ណ្ណជុបបាញ់ទូលំទូលាយរឿងប៉ាឡេស្ទីននិងអ៊ីស្រាអែលដែលលោកបាននិយាយថាប័ណ្ណជុបបាញ់ត្រូវតែសម្រេចបានដោយមិនគួរបង្អង់យូរនេះគឺជាការអំពាវនាវរបស់អគ្គលេខាធិការលោកអែនធូនីយ៉ូហ្គាតារេសហើយនេះគឺជាការអំពាវនាវរបស់សហគមន៍អន្តរជាតិផងដែរលោកបានថ្លែងបែបនេះនៅក្នុងសន្និសិទក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិស្ដីពីស្ថានភាពនៅមជ្ឈមណ្ឌលពីនឹងបញ្ហាប៉ាឡេស្ទីនលោកចាងជីនបាននិយាយថាដល់ ថ្នតអែឥឡូវនេះនិកនៈនឹងទទួលបានទាំងព័ត៌មាននិងឱកាសនិងកម្សាន្តយ៉ាងសម្បូរបែប លោកចាងជីនបាននិយាយថាដោយមើលឃើញអំពីការអំពាវនាវដល់លិខលុបរបស់សហគមន៍អន្តរជាតិក្រុមប្រឹក្សាត្រូវប្រើប្រាជ្ញាពាក្យច្បាស់លាស់ដើម្បីទៀមទាត់បတ်ជញ្បញ្ញជាបន្តវិយត្រូវបានកត់សម្គាល់ថាការប្រយុទ្ធគ្នានៅតំបន់ហ្គាហ្សាដែលបានអូបិនឡាយមិនបណ្តាលឲ្យមានជ័យជំនះផ្នែកយោធាពេញលេញសម្រាប់ភាគីណាមួយទីប៉ុន្តែទំនងជានឹងនាំឲ្យមានមហន្តរាយមនុស្សធម៌បន្ទាប់ពីការវាយលុកលឺតំបន់ទាំងមូលលោកចាងបានកត់សម្គាល់ថាតំបន់ហ្គាហ្សាគ្មានអគិសនីប្រើប្រាស់ទាំងស្រុងរយៈពេល15ថ្ងៃជាប់ជប់ ត្រូវបានកាត់ផ្តាច់ហើយតម្រូវការជាមូលដ្ឋានដូចជាអាហារនិងថ្នាំពេទ្យក៏ចិត្តអស់ដែរលោកបានសម្កត់ធ្ងន់ថាក្រុមប្រឹក្សាគូទទីមទីក្នុងអ្នកខណ្ឌច្បាស់លួបំផុតដែលកាន់កាប់អំណាចភ្លៀងភ្លៀងដកកាលោមពត់ទាំងស្រុងលើកាហ្សាស្ដារកាត់គ្រប់គំងទឹកអកេសិនីនឹងប្រទេសអ៊ីនឌីននឹងបិញ្ឈប់ការដាក់ទណ្ឌកម្មលើប្រជាជននៅកាហ្សាលោកបានបញ្ជាក់ទៀតថាប្រទេសចិនបានផ្តល់ជំនួយមនុស្សធម៌ជាបន្តតាមរីអាជ្ញាធរប៉ាឡេសទីននឹងទីភ្នាក់ងារអង្គការសហប្រជាជាតិហើយនឹងបន្តផ្តល់ជំនួយមនុស្សធម៌បន្ថែមទៀតដើម្បីឱ្យលើដំរីការរបស់ ប្រតិជននៅកាសាប្រតិជនបាននឹងកំពុងរក្សាទំនាក់ទំនងជិតស្និទ្ធជាមួយភ្នាក់ងារពពកព័ន្ធនឹងដើដទុននីតិប្រកបដោយការទទួលខុសត្រូវនិងស្ថាបនិកក្នុងការសម្្រេចបាននូវប័ណ្ណជុបបានការការពារជនស៊ីវិលនិងបញ្ជាក្រុមហ៊ុនត្រៃមនុស្សធម៌កាន់តែខ្លាំង